បាទខ្ញុំបាទសូមគោរពជំរាបសួរជាគោរពត្រីមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតាមតាមតាមនិយមតាមតាមនៅព័ត៌មានក្នុងចំណែកផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទមកថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាជាផ្លូវការឲ្យបាទក្រោយផ្ទុបការិកជនទីមហាជនរឿងចោទរុសរើការប្រទីនសង្គ្រាមយុវជនរបស់ក្រមអ្នកប្រមល់សំរាមពេលនេះរដ្ឋាភិបាលខណ្ឌចំការម៉ុនចេញមកប្រកាសជាផ្លូវការឲ្យថាចចិច្ចបាទ ហើយយ៉ាងម៉េចទៅបាន។មកនិយាយពេលថ្មីថ្មីនេះបាទមានរឿងដ៏គួរឲ្យភ្ញាក់ផ្អើលគណៈពេដែលក្រុមយុវជនដែលតែងតែបានគឺទៀងកោមនុស្សមកទៅធ្វើការប្រមូលសំរាមនៅក្នុងលូតឹកស្អុយបឹងត្របែក។បានរៀបចំធ្វើការប្រកិទ្ធីសង្ក្រានយុវជនដែលមានទីតាំងជិតតំបន់លូបឹងត្របែកនោះ។មកក្នុងគោលបំណងដើម្បីបង្កើនការសប្បាយនិងធ្វើការដាស់តឿនឲ្យមានការចូលរួមកាន់តែច្រើនពីសម្ណា។ មហាជនក្នុងការទបស្កាត់ការចោលសម្រាមបាទប៉ុន្តែគូឲ្យសង្ស្ដែងមកកម្មវិធីនោះត្រូវបានអាញាធរធ្វើការចុះរុះរើដែលសកម្មភាពនៃការរុះរើនោះបានធ្វើឲ្យប្រតិកម្មបាទពីសំណាក់មហាជនយ៉ាងខ្លាំង។មកតាមបៃឆ្ល ্লাই តອບមកនឹងបញ្ហានេះក៏ដូចជាឆ្ល ্লাই តອບចំពោះការផ្សព្វផ្សាយតាមបណ្ដាញសង្គមពាក់ព័ន្ធទៅនឹងអាញាធរខណ្ឌចំការមនចុះផ្អាតសកម្មភាពសង្គ្រានយុវជន ដែលរៀបចំឡើងដោយក្រមយុវជនសម្រាមបាទនៅលើប្រឡាយបឹងត្របែកក្នុងសង្កាត់ផ្សារដាន់ស្កៅបាទផ្សារដាន់ស្កៅខណ្ឌចំការមនហើយទិញខ្ញុំពេញបាទរដ្ឋបាលខណ្ឌចំការមនសូមធ្វើឱ្យការបោសស្រាយនិងជំរាបជូនដូចខាងក្រោមបាទទី1គឺពាក់ព័ន្ធទៅនឹងការកែបសម្រាមនៅក្នុងប្រឡាយបឹងត្របែកក្នុងនាមជាញាតិធសូមគនត្រូនៅក្នុងរដ្ឋសកម្មភាពរបស់ក្រមយុវជន រឹកកបងប្អូនប្រជាជនទាំងអស់មកក្នុងការធ្វើឲ្យប្រសាឡើងនៅអនាម័យបរិស្ថាននៅក្នុងរាជធានីភ្នំពេញមកកន្លងមកអាញា token បានស្វាគមន៍បាទនឹងចូលរួមជាមួយនឹងក្រមយុវជនធ្វើបាទក្នុងការធ្វើសកម្មភាពប្រមូលបាទនឹងការសម្អាងនៅក្នុងប្រឡាយទឹកបឹងក្រមៃផងដែរទី2បាទ ពេលពន្យល់ស្ថានភាពអសកម្មភាពมันឲ្យក្រុមជីវជនធ្វើសកម្មភាពនៅលើប្រឡាយបងត្របែកគឺដោយសារតែបងប្អូនបាទបានធ្វើនៅលើសាឡង់បាទនៅលើសាឡង់បាទដែលសម្រាប់ប្រើប្រាស់ក្នុងការដាក់គ្រឿងចាក់ដើម្បីកាយសម្រម្ងនិងបុកស៊ីផាយធ្វើចិញ្ចាំងប្រឡាយបាទហើយជាទីតាំងដែលมันមានអនាម័យល្អនិងមានហានិភ័យពោះដល់សុខភាព និងសវត្ថភាពរបស់អ្នកចូលរួមមួយយ៉ាងទៀតគឺបញ្ហាផ្លេចច្បាប់ប្រទេសមានច្បាប់បាទមានច្បាប់មានទម្លាប់ដូចនេះការធ្វើសកម្មភាពណាមួយនៅតាមទីសាធារណៈបាទត្រូវតែមានការអនុញ្ញាតពីអញ្ញាធរបាទប៉ុន្តែបងប្អូនมันបានស្នើសុំបាទការអនុញ្ញាតឬក៏ជួលតំណែងដល់អញ្ញាធរទេឲ្យបានប្រើប្រាស់ផ្សារឡាងរបស់ មន្ត្រីសាធារណការនឹងដឹកជញ្ជូនរិច្នីបនំពេញដោយមិនមានការស្នើសុំទៀតផងបាទប្រសិនបើក្រុមជិវជនបាទមានការស្នើសុំឬក៏ជូនដំណឹងមកអាជ្ញាធរនោះអាជ្ញាធរអាចនឹងសម្របសម្រួលរកទីតាំងដែលមានសុវត្ថិភាពអនាម័យបរិស្ថានល្អប្រសើរជូនដល់បងប្អូនយុវជនដើម្បីប្រារព្ធពិធីនេះឲ្យមានភាពស្បាយរីករាយក្នុងឱកាសបំពេញត្រូលឆ្នាំប្រពៃនេះខ្មែរបាទ បាទប៉ុន្តែការលើកទឹកចិត្តបាទរដ្ឋបាលខណ្ឌចំការមនបាទចង់ឲ្យក្រមយុវជនបាទបដូរមកធ្វើការផ្សព្វផ្សាយនិងអប់រំដល់បងប្អូនប្រជាពលរដ្ឋកុំឲ្យយកសម្រាមមកបោះចោលនៅតាមទីសាធារណៈពិសេសកុំឲ្យយកសម្រាមបាទមកបោះចោលនៅក្នុងប្រឡាយទឹកបង្ប្រ baix បាទជារឿងល្អជាង បាទចំពោះរឿងការចុះប្រមល់និងការសម្រាមនៅក្នុងប្រឡាយបងត្របែកនេះគឺអាជ្ញាធរបាននឹងមន្ត្រីសាធនការនិងដឹកជញ្ជូនរិទ្ធិនីភ្នំពេញបាននឹងកំពុងមកធ្វើការកើបសម្រាមដោយប្រើទាំងកម្លាំងនិងគ្រឿងចាក់មកដែលទទួលបានលទ្ធផលយ៉ាងល្អប្រសើរបាទដូចនេះសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋសាធនជនឬប្អូនយុវជនយល់អំពីបញ្ហានេះ តាមផ្សេងដែរសាតែបាទក្រមយុវជនហ្នឹងគាត់បាទធ្វើសំការដែរដោយมันមានការអនុញ្ញាតពីអាញ្ញាធរបាទអញ្ចឹងទៅមានការរុះរើបាទបើសិនជាបាទបងប្អូនបាទសូមស្នើសុំការអនុញ្ញាតគឺបាទអាញ្ញាធរនឹងសម្រាប់សម្រួលជូនកន្លែងដែលមានអនាម័យដែលមានថាសុខភាពបាទល្អប្រសើរជាងនេះបាទ បាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមមេត្តាជួយ like share បាទនិងជួយ subscribe រួចហើយជួយសញ្ញាកណ្ដឹងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា